ឆិតដល់ថ្ងៃ14កុម្ភៈនេះលុយបើកមកក៏អស់ទៀតដឹងធ្វើម៉េចទេបានទិញកដោឲ្យសង្សារនេះហើយអ្នកទាំងគេតែមទីលុយទៀតនឹងគិតអ្ម៉េចទេ ជាងយើងកន្លងគុជមួយ ហ្នឹង បានបាទ កន្លែងជាងវីមែន បានបាទចាំផែក្នុង អូគាត់តម្លើងឲ្យមួយអែមតា ពេញចិត្តអត់បង ពេញចិត្តហ្មងអូកំភ្លឺមើលមើលភ្លើងស៊ីនមើលអត់សូវឃើញហ្នឹងដាក់ពោលមួយមកអែមសែមពេញចិត្តហ្មងហើយណាអូន ហើយពូ អូហ្នឹងហើយអែមអែមហ្នឹងហើយហ្នឹងហើយអញ្ចឹងនេះធ្វើការល្អអែមពួកឲ្យលុយធីប10000ទៅគាត់តិចឲ្យញ៉ាំផឹកឡើងណា គុណពូ ហ្នឹងហើយអូខេ តែប៉ុណ្ណឹងមានសង្ឃឹមអីបងនឹងព្យាយាមទិញកដោឲ្យអនឯងឲ្យបាន។